អូស្ត្រាលីនាំចេញមាសច្រើនបំផុតទៅកាន់សហរដ្ឋអាមេរិកក្នុងខែមករាការិយាល័យស្ថិតិអូស្ត្រាលីបានឲ្យដឹងថាការនាំចេញមាសទៅកាន់សហរដ្ឋអាមេរិកក្នុងខែមករាមានតម្លៃ 4.6 ពាន់លានដុល្លារអូស្ត្រាលីឬស្មើនឹង 2.9 ពាន់លានដុល្លារអាមេរិកដែលជាចំនួននៃការនាំចេញខ្ពស់បំផុតនៅក្នុងកំណត់ត្រាចាប់តាំងពីឆ្នាំ 1995 មកជាធម្មតាអូស្ត្រាលីតែងនាំចេញមាសទៅកាន់ប្រទេសជិតៗក្នុងតំបន់អាស៊ីក៏ប៉ុន្តែដោយសារតែភាពចលាចលនាពេលថ្មីៗនេះនៅក្នុងទីផ្សារមាសបានធ្វើឲ្យមានការផ្លាស់ប្ដូរទិសដៅនៃការនាំចេញគប់ជួននឹងតម្លៃមាសបានហក់ឡើងខ្ពស់ការនាំចេញមាសច្រើនពីអូស្ត្រាលីទៅអាមេរិកនេះបណ្ដាលមកពីការព្រួយបារម្ភអំពីស្ថិរភាពសេដ្ឋកិច្ចពិភពលោកការភ័យខ្លាចអតិផរណានិងហានិភ័យភូមិសាស្ត្រនយោបាយបានជំរុញឲ្យមានតម្រូវការមាសយ៉ាងខ្លាំងនៅក្នុងសហរដ្ឋអាមេរិកបន្ថែមពីនេះការប្រមូលទិញមាសចូលពីធនាគារកណ្ដាលអាមេរិកដើម្បីពង្រឹងជំហរហិរញ្ញវត្ថុនិងការទិញពីអ្នកវិនិយោគមុនការរឹតបន្តឹងពាណិជ្ជកម្មក្រោមរដ្ឋបាលលោកដូណាល់ត្រាំក៏ជាផ្នែកមួយនៃការនាំចេញមាសច្រើនពីប្រទេសអូស្ត្រាលីទៅកាន់អាមេរិកផងដែរដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមាសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ